កក់មកធីមលេខ4កក់លេខ3លេខ2កក់អត់មានទេណាមានណាកក់ហើយខ្ញុំបាញ់កក់ស្គតកក់មែនកក់មែនទុកតែខ្ញុំបាញ់ស្គតអញ្ចឹងខ្ញុំកក់មើលកូនមកឲ្យមកឲ្យមកឲ្យមកចង់មកភ្លាមចង់មកនេះចង់មកពីទៅម៉ែពីស្ងាត់ជឿអាកោបាយបាយ I got supplies I got supplies ពេលនេះ4ហើយចូលត្រឡប់ខ្ញុំឃើញវាខ្ញុំឃើញវាយើងពេលតិចនមីណាមីខេខេប្រៅខេខេខ្ញុំឃើញណាអូខ្ញុំនៅនេះហ្នឹងធ្វើមិនបានទេខ្ញុំមិនដាច់ឡេតមកឡេតមកទៅទៅទៅមានធីមមានណាហើយមានប្រមានបើអាចគេមកអនុកមិញវាចុះបាយពីគេហើយមែនតើឡើងទៅប៊ូខេមនេះណាThank you.
There can only be one winner. Let's go. អាប់ឯខែណាสวัสดีค่ะ Happy now? บอกเอาประวิน94 I got supplies เล่นเพย์บังเคลียร์ให้มาบรอนะบังให้ta cho một bút kem lại bàn là nâng đồng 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 bởi tệ em qua miền linh mình chào rồi lại mua slow cho cái thằng bọn bàn nhọc bánh không vậy à bỏ đi rồi vậy là bốn tay thích ba nó này bọt mình trong thơ xin nhóm cơ nhóm lửa bốn luôn mày nhá mọi khóa phải lên thấy kết đấy rồi slow giống cái bên nhưng mà nó anh đi con khóa không cho không nào nè bro mẹ con buồn bro lịch nè lịch bay bay mà ta let's go đã mập buồn there can only be one winner let's go ngồi tay em hoa lại thế Hey, the best AI. I got supplies. You say line up. Yeah, bro. The line AI. I'm up, brother. I'm up, man. Nee. There can only be one winner. Let's go. Like, I'm back. I'm back. I'm back. Lịch mũi ạ, lịch mũi ạ đấy. Mệt mệt, cho lịch mũi lươn đấy. Thao rồi, em dội anh máu ấy. Máu bụng mà lại anh rồi.
អូយអូយបាំម្លេះឡានអីតាអញខ្ញុំប្រងទៅបាត់ហើយលើកមួយសិនលើកមើលកូនទៀតតែប្រុសចាញ់មកវិញចាញ់ពីអ្នកមើលស្វាយប្រូចេញមកវិញបាទអរអីអីចេញអីចេញចាំទៀតអត់ចេញចូលទៅទៀតសតប្រហែលជាខាន់ប្រូតែខាន់ទៅលេងពី3មួយយកហ្នឹងណានៅដល់ណាស់ណាចេញស្ងាត់ទៅប្រូលីពីចេញបាត់ហើយខ្ញុំសល់100ណាស់បាទប្រូលីពីចេញបាត់ហើយបាត់បាត់ slow ដែរស្នាប់ដៃប្រលេងកុំព្យូទ័រទៅលេងកុំព្យូទ័រមែនបាទតាមរៀបចំ setting អីហ្នឹងគឺញ៉ាំរៀបស្រែឲ្យបែរៀងហ្នឹងមកផ្សំមិញលេងប្រហែលតែ10ថ្ងៃជាងបាញ់ដល់វិធីធីងទៅបានបាញ់នឹងតែមុនបាញ់ទៅថ្ងៃណាទេកុំទៅវាកុំទៅស្មូតទៅលេងតាបាទបើយើងចេះស្ទាត់បាទនេះនិយាយរួមទៅយើងស្រួលចុចស្រួលអីតែយើងដំបូងវាអត់ស្ទាត់ចឹងប្រហែលចុចតិចទៅលេងបានប្រហែលហ្នឹង20ថ្ងៃហ្នឹងហើយចុចតន់ស្ទាត់ផងបានប៉ុណ្ណឹងចប់ហើយលេងទីទៀតស្ទាត់ហើយ8នាក់ទៀតយកខាន់បានបាទអាយក៏ slow មិញអត់ទេប្រហែល live ទៅតែ live ទៅប្រតែ live អត់ចូល comment ផងសារតែបាញ់យត់កើត live ចោលអកាត់ tag មួយចាំបកខាត់ហើយតែសារបាញ់អត់តកើតដូចចឹង share comment live ចោលទៅគេមើលគេ comment គេចូលតបទេក៏ពីធីមទៀតនេះមកហើយនៅក្នុងផ្ទះ
Pubg ហ្នឹង map ទូជាងគេបាទអាពួកអានោះ map វាធំបាទអា server អាមេរិកហ្នឹងធំព្រោះលេងតែអ្នកចេះស្ទាត់លេងភ្លើងវែងមកលេងអាហ្នឹងស្រួលចាំដារមកបាញ់បាញ់គ្នាហ្នឹងមិនចឹងរើសចឹងឬផតទៅត្រឡប់មកវិញឆើគេបាញ់មិនចឹងឯសារទៅស្ទាក់ស្ទើរដៃហើយចុចម៉ៅក៏ត្រូវចុចគីបອດអូស្ងាត់មែនទេតែកន្លះតែកន្លះខែនេះស្ទាត trap ចុះតិចចាំតិចទីវានឹងតិចមកអត់ទេមីខាតិចចាញ់គេលេងជើងស្រូនហើយអញ្ចឹងគេគេរត់បែបស្រូនអញ្ចឹងគេរត់មកទេតែប៉ុណ្្នឹងហើយเต็มดิเลิฟเนาะอีเลิฟเลิฟเลยตั้งหมดรอยตกจิตนกละเฮามันติ๊กติ๊กกะเวตายติ๊กพอดปะรอยมันยกคนตีบ้านละอชิงเข้มซะนั้นมันอยู่ด้วยเคลื่อนกับห้าวมันบอดไม่หลอกบอดมันตีอยู่เนี่ยไอ้เจ้าไปไต่ออกไหนต่อปีนี้นะครับ